ពីរាជធានីភ្នំពេញបរិភ័ណអ្នកស្រវឹងស្រាត្រេតរោតជីម៉ូតូលឿនពេកទៅបុកគូតម៉ូតូនៅខាងមុខបណ្ដាឲ្យបែកខូចខាតគូតម៉ូតូគេហើយអួតអាងថាខ្លួនមានឪពុកជាប្រធានស្ដីទីតែចុងក្រោយអត់លុយសងទុកទូរស័ព្ទបញ្ចាំនិងសមត្ថកិច្ចហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 9:30 នាទីយប់ថ្ងៃទី12មករាតាមផ្លូវលេខ330មុខក្រុមហ៊ុន GSC លក់សម្ភារៈ ប្រទេសជប៉ុនសង្កាត់បឹងកក់ទី2ខណ្ឌទួលគោកប្រភពព័ត៌មានបានឲ្យដឹងថាមុនពេលកើតហេតុម៉ូតូបង្កមាក់ឃ្លីកពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1P43 ជិះម្នាក់ឯងពីលិចទៅកើតក្នុងស្ថានភាពស្រវឹងហើយជិះលឿនទៅបុកម៉ូតូគេពីក្រោយម៉ាក់ត្រីមហុងដាពណ៌ខ្មៅពាក់ស្លាកលេខបាត់ដំបង 1F43 73បណ្ដាឲ្យដួលខូចខាតគូតខាងក្រោយចំណែកអ្នកជិះម៉ូតូរងរបួសស្រាលទាំងពីរនាក់ក្រោយពេលកើតហេតុអ្នករងការខូចខា
ងថាលុយប៉ុណ្ណឹងគេមិនខ្វះទេព្រោះឪពុកគេជាប្រធានស្ដីទីតែមិនបានដឹងថាស្ដីទីនៅក្រសួងឬក៏ស្ថាប័នណានោះទេពេលដែលសមត្ថកិច្ចចុះទៅដល់ឃើញមានតែលុយចំនួន 20,000 រៀលនៅជាប់នឹងខ្លួនហើយសមត្ថកិច្ចបានសុំលេខទូរស័ព្ទរបស់ឪពុកទូរស័ព្ទអត់ចូលទៀតតរតម្រេះម្ចាស់ម៉ូតូដែលរងគ្រោះបានប្រាប់ឲ្យទុកទូរស័ព្ទ Samsung មួយគ្រឿងនៅសមត្ថកិច្ចសិនចុះរងចាំមានលុយយកមកសងទើបឲ្យទូរស័ព្ទវិញចំណែកម៉ូតូទាំង2គ្រឿងជិះទៅផ្ទះរៀងៗខ្លួន